សួស្តីអ្នកនរគ្នាជាមួយនឹងទេវតាមហាសំណាងអាយហ្វ្រ៉ុកនាំមកជូនសំណាងជូនអ្នកនរគ្នាទៀតហើយជាមួយនឹងការបើក Star Live ចំណាយតែ120ពេចតែប៉ុណ្ណោះជាមួយនឹងក្បួនដែលខ្ញុំបានមកពីអ្នកមើល Live គឺ1,3,5,6ខ្ញុំបើកត្រឹមតែ1,8គឺបានជាមួយនឹង Star Live តែម្ដងដែលចំណាយអត់តែ120ពេចតែប៉ុណ្ណោះដែលត្រូវជា210អបហើយក្បួននេះខ្ញុំជោគជ័យខ្លួនឯងហើយអ្នកមើល Live នៅក្នុង Live Stream មិញហ្នឹងក៏មានអ្នកខមមិនពីអ្នកថាជោគជ័យដូចខ្ញុំដែរតែចាំមកហងសុយមនុស្សខុសគ្នាជាមួយអ្នករបស់គ្នាចាប់អរំក្បួននេះអាចបើកបានតែបើសិនជាបើកអត់បានទេកុំខឹងខ្ញុំណែអរគុណចឹងខ្ញុំចង់ឲ្យអ្នកគ្នារៀបក្បួនឲ្យខ្ញុំមួយដែលបោកចូលគ្នាអស់តែ8ដល់10ប្រអប់ឯងហើយក្បួនណាដែលល្អជាងគេខ្ញុំនឹងភិនយកក្បួនហ្នឹងហើយខ្ញុំនឹងបើកអូខេអូខេឥឡូវគឺយើងធ្វើការបើកតែម្ដងទៅក្បួនរបស់រិនសុកធីង8ដល់10ប្រអប់ត្រឹមគាត់ឲ្យយើងផ្ដាំពី1ប្រអប់សិនតោះជួយមើលគ្នាមើលយ៉ាត់បានអត់ដឹង5 match 100 star light point អ៊ីជីអូខេណាខាបាំង5អូខេកកវ៉ោសប៊ូចុយ36បានហើយនេះ100%ក្បួនហ្នឹងបានឡៃហ្នឹងម៉ាំងគេបានបាត់ក្បួនរបស់រិនសុកធីង13536បាននៅកន្លែងលេខ3តែម្ដងពិតជាក្បួនល្អអស់ចាមែនបាទសូមសំឡេងហូ1ម៉ាលុយសត1353ចឹងខ្ញុំអស់ម៉ាន9 9បូក3 12 2 10អប់120ពេកស្តាឡៃអើយចឹងយាយចឹងរិនសុធីងមើលសួស្តីអ្នកនរគ្នាស្វាគមន៍មកកានវិធីនៅក្នុងការបុកពេចតាមរយៈ Vshop KX ជាដំបូងយើងគ្រាន់តែចូលទៅកាន់ browser ដើម្បីវាយអក្សរថា vshopkx.com ពេលយើងចូលមកដល់កាតព័រ Vshop KX យើងឃើញមានហ្គេមជាច្រើនដែលអាចបុកពេចបានក្នុងនោះមាន Mobile Legends Bang Bang និងហ្គេមផ្សេងៗទៀតជាច្រើនដូចជា PUBG Mobile និង Free Fire ជាដើមចឹងក្នុងឧទាហរណ៍នេះខ្ញុំសូមជម្រាបយក Mobile Legends Bang Bang បុកពេច ID និងលេខ server របស់យើងបន្ទាប់មកសូមចុចពីថាពីនិតដើម្បីផ្ទៀងឈ្មោះរបស់យើងថាត្រូវដែរឬទេតែបើសិនជាយើងឃើញលុតឈ្មោះអ្នកផ្សេងបានន័យថាយើងបំពេញ ID និងលេខ server របស់យើងខុសហើយហើយដើម្បីឲ្យដឹងថា ID និងលេខ server របស់យើងនៅកន្លែងណាគឺនៅខាងលើខាងឆ្វេងក្នុងកាឡា account avatar របស់យើងនេះគឺយើងនឹងឃើញ ID និងលេខ server របស់យើងហើយអញ្ចឹងបងប្អូនទាំងអស់គ្នាមានជាមួយនឹងកំប៉ុងបញ្ចុះតម្លៃអីអាចបំពេញនៅកន្លែងចំណុចទី2នេះបានហើយចុចពីនិតទៅណាបើដល់ចំណុចនេះយើងអាចរកយកចំនួនពេចដែលយើងចង់បានណាតែក្នុងឧទាហរណ៍នេះខ្ញុំឧទាហរណ៍ទៅលើ257ពេចនេះក៏ចាប់ token ឲ្យដងមិនពី50ពេចអញ្ចឹងនេះគឺ257ពេចតែ $3.99សេនតែប៉ុណ្ណោះលុយសតមូស្កើអញ្ចឹងខ្ញុំចុចយកបក់មកកន្លែងមិនជួយបាយបង់ប្រាក់ឥឡូវនេះយើងទៅតែមានជាមួយនឹង ABA និងវិញទេតែអ្នកនរអស់គ្នាគ្រាន់តែប្រើ ABA មួយគឺអាចបង់បានស្ទើរតែគ្រប់ធនាគារចាំខ្ញុំប្រាប់អញ្ចឹងខ្ញុំឧទាហរណ៍ទៅលើ ABA ចុះថងចំណុចអ៊ីមែលនេះយើងចង់បំពេញក៏បានអត់ក៏បានដែរតែគ្រាន់តែបំពេញអ៊ីមែលទៅគេអាចមានផ្ញើវិក្កយបត្រទៅអ៊ីមែលយើងអីចឹងណាបន្ទាប់មកយើងក៏ចុចពាក្យថាទិញឥឡូវនេះមកដល់កន្លែងនេះយើងចុចពាក្យថាទូទាត់ឥឡូវមកបន្ទាប់មកបើសិនជាយើងមាន ABA នៅក្នុងទូរស័ព្ទរបស់យើងយើងគ្រាន់តែចុចពាក្យថា Open អញ្ចឹងវានឹងបើកជាមួយនឹង ABA App ដើម្បីយើងវាយលេខកូដ4ខ្ទង់ដើម្បីធ្វើការបង់ប្រាក់តែបើសិនជាយើងអត់មាន ABA ទេយើងមានមធ្យោបាយ2យើងចុចពាក្យថា Cancel មកបន្ទាប់មកយើងមិនមានជាមួយនឹង QR Code ហ្នឹងមធ្យោបាយទី1យើងអាចយកទូរស័ព្ទដែលមានជាមួយនឹងកងធនាគារដតីមិនថាជា AC Lidar True Money ដើម្បីមក Scan ជាមួយនឹង KQR មួយនេះឬក៏មធ្យោបាយទី2បើសិនជាយើងមាន AC Lidar ឬក៏ True Money នៅក្នុងទូរស័ព្ទរបស់យើងយើងគ្រាន់តែធ្វើការ Screenshot យករូបហ្នឹងដើម្បីទៅបើកជាមួយនឹង App AC Lidar ឬក៏ True Money ដើម្បីធ្វើការចុចពាក្យថា Scan QR បន្ទាប់មកចុចពាក្យ Upload QR បន្ទាប់មកយើង Select ទៅលើរូបដែលយើងទៅតែ Screenshot មិញមកវានឹងធ្វើការ Pay យើងតែម្ដងនេះងាយជាមួយនឹងការបុកពេចតាមរយៈ Vshop KX អរគុណដែលបានប្រើប្រាស់ជាមួយនឹង Vshop KX ដើម្បីបុកពេចនៅក្នុងហ្គេមរបស់អ្នកទាំងអស់គ្នាជាមួយនឹងសេវាកម្មមានទំនុកចិត្ត 100% មានភាពងាយស្រួលឆាប់រហ័សនិង Promotion ច្រើន